ឃ្លាំងហើយបងប្អូនទាំងអស់គ្នាបាទនេះណែនឃ្លាំងហើយបាទតិជនមកមើលឡានច្រើនបងប្អូនទាំងអស់គ្នាបាទនេះនៅក្នុងទៀតបងប្អូនទាំងអស់គ្នាច្រើនណាស់នេះបាទនេះរៀបចំចេញឡានជូនតិជនទៀតហើយបងប្អូនទាំងអស់គ្នាបាទហើយឡានមានពេញឃ្លាំងតែម្ដងជនជើញមកយកឡាននៅចន្ទរុនអូតូបងប្អូនទាំងអស់គ្នាអតិជនជើញមកយកឡានច្រើនគ្រឿងបងប្អូនថ្ងៃនេះបាទនេះខែថ្មីសបោភ្ញៀវបងប្អូនអើយបាទពេញឃ្លាំងតែម្ដងអញ្ចឹងណាបងប្អូនទាំងអស់គ្នានេះចរចាត្រូវទៀតហើយបងប្អូនទាំងអស់គ្នាបាទចរចាត្រូវទៀតហើយបាទកំពុងរាប់លុយបងប្អូនទាំងអស់គ្នាបាទនេះបាទរាប់លុយហើយបងប្អូនទាំងអស់គ្នារាប់លុយហើយបងប្អូនបាទនេះរាប់លុយហើយរាប់លុយហើយបាទនេះត្រូវហើយបងប្អូនទាំងអស់គ្នាបាទនេះហេងហេងបាទបងប្អូនទាំងអស់គ្នានេះគឺទស្សនវិជ្ជាអតិជនគាត់អញ្ជើញមកយកឡាននៅចន្ទរុនអូតូបងប្អូនណាបាទនេះហើយបងប្អូនដែលចង់បានឡានស្អាតមានការធានាតម្លៃសមរម្យបាទហើយបងរំលោះមួយខែត្រឹមតែ170 180ឬក៏200ជាងអីបងប្អូនអាចទំនាក់ទំនងមកចន្ទរុនអូតូបានបងប្អូនទាំងអស់គ្នានេះបងប្អូនទាំងអស់គ្នាទស្សនវិជ្ជាអតិជនកំពុងតែអញ្ជើញមកយកឡាននៅចន្ទរុនអូតូបងប្អូនណាបាទនេះហើយឡានមានពេញឃ្លាំងតែម្ដងណាអញ្ចឹងបងប្អូនដែលចង់បានឡានអាចមកចន្ទរុនអូតូបានបងប្អូនទាំងអស់គ្នា។